บัดเมียบโชว์อารณ์สุดได้บัดอารณ์สุดได้มนอนติดบัดเมียบโชว์อารณ์นั่นเองกันยะมีมินเยตาเนี่ยสดับกรรมวิธีกระเปิดมันเทขมังเจตีกระบนี่จะกับสายเจ้งปีคูลเอฟเอ็มมวยโซนโซนจอยปมเปิลนี่ตีกระเปิดมันเทขมังมาองตีปีบัดงานนี้จะไงนิยายปีเรื่องครัวซาหรือก็นิยายปีเรื่องอมตายตาหาทาสวัยรกสุภมกุลโดยนอดาวมองมนต์นังอมบานบางหางมูลหัดดาลมนุษย์ใบเขียนดาลดาลใดปปนหรือก็กูสร้างซาดาลใบเขียนนึงวิปปันเต้าหนึ่งนะกาตัวตัวกรรมตัวตัวพ่อระบบกรรมได้เนี่ยเดือดเฟ้อหรือก็ยืนเฟ้อเต้าแต่งออกนี้สัตย์โยกระบบนั้นโยกปรมีนนั้นไอ้โยกเต้าสาวคลุนมันยืนมันโยกที่ยืนสังเกตเพียบยืนอัดที่กับปัญญาจิตธรรมจิตกึ่งจังบางปนสังเกตเมื่อยืนกาดมอกปรมีนเอาไว้แต่งออกยืนตกตัวขนมคลุนยืนแต่งออกอนุหายสัตย์จีระบบวิจิมีนหรือก็អវិជ្ជមានជារបស់ល្អ positive ឬក៏ negative អីវាចូលទៅក្នុងខ្លួនរបស់យើងនឹងឯងវានៅនឹងដូចយើងរុំអញ្ចឹងដល់យើងរុំពាត់អានឹងយូរយូរទៅទាំងពីរអ្នកនឹងមើលគ្នាអត់ស្គាល់ទេមើលលែងស្គាល់នឹងពីព្រោះការប្រកាន់ផ្សេងផ្សេងការគុំការអីវ័យផ្សេងផ្សេងទាំងអស់ដែលនៅក្នុងតំណាក់តំណងរវាងស្រីនិងប្រុសនឹងធ្វើឲ្យយើងនឹងឯងទៅជាបែកគ្នានៅថ្ងៃមួយស្រាប់តែកាលពីដំបូងស្រឡាញ់គ្នាណាស្រាប់ដល់ថ្ងៃមួយមិនត្រឹមតែអត់ស្រឡាញ់គ្នាទេស្អប់គ្នាទៅទៀតក៏មានដែរអានឹងគឺអញ្ចឹងហូចអំបាននិយាយថាការប្រតិបត្តិខាងផ្លូវពុទ្ធសាសនាជាពិសេសខាងការប្រតិបត្តិដូចជាខាងពួកអំដែលធ្វើជាមួយនឹងអង្គការ SCI នឹងឯងគឺការសូត្រធម៌តែ6ម៉ាត់ទេទៅតាមកាទៅតាមសម្ដេចព្រះមហាធម្មាចារ្យនិជរិនដៃជុននៅក្នុងសតវត្សទី13របស់ប្រទេសជប៉ុននឹងឯងឃើញថាមានប្រសិទ្ធភាពខ្លាំងក្លាហើយលឿនទៀតលឿនទៀតនៅក្នុងសំទោលឿនទៀតនឹងក្នុងការកែប្រែជីវិតរបស់យើងកែប្រែទស្សនៈរបស់យើងឬក៏កែប្រែកំហើញរបស់យើងកែប្រែកំហើញនឹងនិយាយអំពីអ្វីដែលយើងឃើញមនុស្សយើងសំខាន់នៅត្រង់នឹងបងប្អូនគេហៅថា perception គឺទស្សនាទានអ្វីដែលយើងឃើញហ្នឹងយើងបកប្រែវាអត់ដូចគ្នាទេរឿងដូចគ្នាតែមនុស្សយើងអ្នកឃើញពីបីណាស់នឹងឃើញអារឿងហ្នឹងដូចគ្នាក៏ប៉ុន្តែបកប្រែអត់ដូចគ្នាទេអាត្រង់ហ្នឹងដែលវាបណ្ដាលមកអំពីខ្លួនយើងវាអត់ស្អាតនៅក្នុងខ្លួនយើងបើស្អាតនឹងគឺមកអំពីភាពអន្តការដែលអមនិយាយថាភាពអន្តការនឹងធ្វើឲ្យយើងនឹងវាមិនសុចរិតយើងមើលឃើញយើងអត់ផលទេខ្លួនយើងអត់ផលទេក៏ប៉ុន្តែយើងមើលទៅវាវាអញ្ចឹងហ្មងដល់តែយើងប្រតិបត្តិធម៌ទៅយើងមើលឃើញមួយផ្សេងទៀតដែលគេហៅថាផ្នែកទី3នោះដែលអមនិយាយថាគឺបណ្ដាលមកពីសិលកើតទៅជាពន្លឺដែលរុញច្រាននៅភាពអន្តការឬក៏សំរាមក៏ក្រិចទាំងឡាយដែលជាព័ត៌មាននៅក្នុងខ្លួនរបស់យើងនឹងឲ្យវាធ្លាក់ទៅដល់អញ្ចឹងទៅយើងคลายទៅជាមនុស្សថ្មីដែលនាំមកនៅសុភមង្គលក្នុងគ្រួសារឧទាហរណ៍នឹងច្បាស់តែងដូចជាការប្រតិបត្តិរបស់ក្មួយស្រីឈ្មោះណែអាយិយើងដាក់តាចងាអញ្ចឹងចាណែអាយិដែលធ្លាប់ចូលមកក្នុងកម្មវិធីអមជាញយហើយអមបានសូមអញ្ជើញថាបើមានពេលនឹងអញ្ជើញមកចូលរួមដើម្បីណែជួយចែករំលែកនៅបទពិសោធន៍ល្អល្អរបស់ជីវិតដើម្បីសាងគ្រួសារនឹងឲ្យបានប្រសើរឡើងបាទសូមជំរាបសួរដល់បងប្អូនអ្នកស្ដាប់ណែជីជំរាបសួរដល់បងប្អូនអ្នកស្ដាប់ជំរាបសួរអមជំរាបសួរបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាខ្ញុំឈ្មោះយីណែហើយសូមជំរាបសូមនិយាយពីរឿងចាប់ផ្ដើមឡើងណែរឿងថាយើងថាគូសង្សារទៅចោះណាណែមិត្តប្រុសនឹងឯងជាគូសង្សារនឹងឯងចាប់ប្រើកាលពីមិនទាន់បានប្រតិបត្តិនឹងតើតោះគ្នារបៀបណាខ្លះយើងបង្ហាញអំពីអានឹងចរិតយើងកាលនោះហើយបានតិចទៀតទៅយើងនឹងបង្ហាញអំពីក្រោយពេលដែលប្រតិបត្តិទៅនឹងធ្វើឲ្យយើងនឹងទៅជាយ៉ាងម៉េចយើងមើលឃើញអាបញ្ហានឹងរបៀបណាមិនចឹងហ៎ហើយនឹងហើយវានឹងថែមថយឲ្យខ្លួនឯងទៅអូខេចាប់ដើមនិយាយពីនឹងកាលពីដើមមានបញ្ហាយ៉ាងណាបានមកសូត្រធម៌នេះចង់និយាយថាអញ្ចេះណាចាអមអ
តាំងពីដើមខ្ញុំរៀងមានចរិតដូចខ្ញុំធ្លាប់ជម្រាបអ៊ំកាលពីលើកមុននេះដែរគឺរៀងចរិតទុនជ្រាយហើយឆាប់តូចចិត្តបើសិនជាណាគេនិយាយរឿងប៉ះពាល់ចំចំណុចខ្សែរបស់ខ្ញុំគឺរៀងឆាប់ខឹងឧទាហរណ៍ប្រកាន់ច្រើនចាប្រកាន់ច្រើនឧទាហរណ៍ដូចជាខ្ញុំមានដៃអត់សូវស្អាតរៀងអត់ដល់លូនអញ្ចឹងណាបើសិនជាអត់មានលាបឡេទេបាទអញ្ចឹងធម្មជាតិមកអញ្ចឹងអ៊ំហើយខ្ញុំតែងតែភាកច្រើនខ្ញុំតែងតែលាក់ខ្ញុំច្រើនតែធ្វើដៃកងងចេះដល់ពេលអញ្ចឹងវាធ្វើឲ្យចំណុចខ្សោយរបស់ស្ត្រីចាដល់ពេលអញ្ចឹងវាធ្វើឲ្យខ្ញុំខ្មាស់គេអញ្ចឹងខ្ញុំអត់សូវហ៊ានបញ្ចេញដៃបើសិនជាមាត់ប្រខ្ញុំនិយាយរឿងដៃអញ្ចឹងអន់ចិត្តភ្លាមក្តៅចិត្តភ្លាមកំតែដល់ពេលឥឡូវនឹងគេហៅថាប៉ះម៉ាណែឥឡូវយើងអាចយកដៃហ្នឹងទៅលេងទាំងអស់គ្នាបានដោយជើងកាគាត់ចង់ចូលអស់ខ្ញុំចាទៅជារឿងកំ plaign ជើងកាគាត់និយាយថាពេលយើងរៀបការបើសិនជាយើងលេងល្បែងថាឲ្យដាក់ដៃមកឲ្យបងទាយថាឲ្យបងទាយថាញ៉ោទៅទៀតនោះឲ្យបងទាយថាដៃណាដៃណាឯងបងប្រកាសជាដឹងហ្មងព្រោះឯងប៉ះទៅដឹងថាដៃហ្នឹងមិនដៃមនុស្សស្អីអូដឹងថាដៃប្រពន្ធអញដៃឆ្វេងឬដៃស្ដាំដៃស្ដាំក៏តែដៃឆ្វេងវារៀងគ្រាន់បាយជាងដៃស្ដាំតិចតែវានៅតែអត់មានលក្ខណៈដូចមនុស្សស្រីអញ្ចឹងហ៎បងរៀងដៃវាធំវាអីនេះវារៀងកំាំងវាអត់រលូនហើយវារៀងខើមខើមកំាំងមិនរលូនបាទចាចាហើយវាអត់តូនដូចមនុស្សស្រីធម្មតាដោយសារតែខ្ញុំតែទីងទីងលេរបស់ GK អត់ទេមែន GK គេឥឡូវគេចេញមកថ្មីហ្នឹងអាលៀបដៃហ្នឹងគឺថាឲ្យរលូនបានអញ្ចឹងមកចាំលោមើលបាទចាអមអតិហោអូខេតទៅទៀតតែហោមួយដូចថាយើងឆាប់អដូចថានិយាយអីតិចអត់បានប៉ះអីទេអត់បានដល់ពេលចឹងធ្វើឲ្យសម្ផនភាពយើងវាអត់សូវសុបាយដល់ពេលហើយដូចខ្ញុំប្រាប់គាត់ថាកុំឲ្យប្រើពាក្យចូលមកខ្ញុំស្អប់ពាក្យចូលណាតែលឺពាក្យហ្នឹងខ្ញុំរៀងខឹងណាដល់ពេលហើយគាត់រៀងឌឺខ្ញុំណាគាត់ឲ្យតែអីតិចចូលអាចូលដល់ពេលគាត់កែមកើតមានតែយើងទទួលចឹងយូរទៅលេងពាក្យចូលទាំងអស់គ្នាដែរទៅការដែលសូធរហ្នឹងធ្វើឲ្យយើងមានយើងដឹងថាកត្តាខាងក្រៅគឺมันអាចគឺមិនមែនជាកត្តាសំខាន់ដែលធ្វើឲ្យប៉ះពាល់មោទនភាពរបស់យើងទេព្រោះខ្ញុំដឹងថាអ្វីដែលប៉ះពាល់មោទនភាពរបស់យើងគឺបើសិនជាយើងទៅលួចហកេឬមកតែអីអាហ្នឹងបានគេហៅថាយើងគួរឲ្យខ្មាស់ខ្លួនឯងណាឬក៏ចិត្តវាអាក្រក់បាទចិត្តពាក្យវាអាក្រក់បានធ្វើឲ្យយើងគួរឲ្យខ្មាស់ខ្លួនឯងតែបើគ្រាន់តែថាគេនិយាយពីចំណុចខ្សែរបស់យើងឬមកក៏គេនិយាយអីគឺវាមិនអាចប៉ះពាល់ពីអង់គ្លេសគេហៅ pride យើងណាអ៊ំហ្នឹងចាដល់ពេលខ្ញុំយល់ពីរឿងហ្នឹងច្បាស់ធ្វើឲ្យអ្នកនៅក្បែរខ្លួនខ្ញុំហ្នឹងនៅក្បែរខ្លួនខ្ញុំគេរៀងសុបាយទេយល់ហ្នឹងគឺក្រោយពេលសូធរទេចាក្រោយពេលសូធរចាក្រោយពេលសូធរពួកអីការសូធរហ្នឹងធរតែងតែរំលឹកយើងថាមនុស្សទាំងអស់គឺមានសក្តានុពលរៀងខ្លួនហើយយើងត្រូវតែមានសក្តានុពលដូចគ្នាចាដូចគ្នាហើយយើងត្រូវតែជាយាមដើម្បីទាញសក្តានុពលរបស់យើងឲ្យចេញមកក្រៅហើយពេលដែលសក្តានុពលយើងរៀងខ្លាំងហើយបរិយាកាសខាងក្រៅអត់ងាយប៉ះទង្គិចយើងបាននេះអត់ affect ទេចាពាក្យសរសើរផងគេធ្វើឲ្យយើងហត់តប្រយ័ត្នពាក្យដែលគេបង្អាប់ធ្វើឲ្យយើងស្ដាប់តើគួរតាវាជាចំណុចខ្សោយរបស់យើងដែលយើងត្រូវតាធ្វើឲ្យរីចម្រើនជាងមុនឬមួយក៏គ្រាន់តែជាពាក្យបង្អាប់ដែលគេចង់ជន់យើងបើសិនជាពាក្យបង្អាប់ដែលចង់ជន់យើងស្ដាប់ហើយយើងអត់មានទុកក្នុងចិត្តទេយើងបោះចោលតាមធម្មតាចាតែបើសិនជាពាក្យបង្អាប់ដែលគេចង់យើងកែខ្លួនយើងស្ដាប់ដែរចាអានឹងគឺអាទាំងអស់នឹងគឺសុទ្ធតែជាចំណុចខ្សោយក៏ប៉ុន្តែការដែលយើងទទួលបាននៅព័ត៌មានទាំងអស់ហ្នឹងពាក្យសម្ដីទាំងឡាយនឹងជាព័ត៌មានដែលអមនិយាយមានការដែលយើងទទួលបានហ្នឹងពីមុនទទួលអត់បានទេមកអំពីយើងវាខ្សោយចាអមយើងខ្សោយមកពីយើងវាខ្សោយគឺយើងខ្សោយខាងផ្លូវព្រលឹងវិញ្ញាណឬក៏ខ្សោយខាងគេហៅថាភវជីវិតយើងនឹងវាខ្សោយចាភវជីវិតយើងនឹងវាខ្សោយនឹងដល់តែពេលគេសូត្រធម៌ទៅធ្វើឲ្យភវជីវិតយើងវារឹងប៉ឹងទៅអាព័ត៌មានដូចគ្នានឹងឯងយើងអត់មានយកអាព័ត៌មាននឹងមកធ្វើបាបខ្លួនទេចាវាយ៉ាងងាយអញ្ចឹងដល់មកបាទនេះបានមកអំពីការប្រតិបត្តិសូមជួយតបចាចាអ៊ំចាហើយការដែលខ្ញុំសូត្រធម៌ហ្នឹងគឺមានចំណុចមួយទៀតក្រៅពីការធ្វើឲ្យខ្ញុំរៀងរងមមពីក្នុងចិត្តពីក្នុងខ្លួនមកគឺខ្ញុំមានកលែងសម្រាប់ពឹងពាក់ពេលដែលខ្ញុំមានទុកព្រួយអញ្ចឹងអ៊ំបើសិនជាខ្ញុំមានទុកព្រួយគឺខ្ញុំ
ទៅកន្លែងសូត្រធម៌ទៅសូត្រធម៌ចាដល់ពេលអញ្ចឹងចាដល់ពេលខ្ញុំដោះស្រាយបញ្ហារំសាយទុកព្រួយហើយគឺបានខ្ញុំត្រឡប់មកវិញមកតែអីធម្មតាឬមួយក៏នេះអញ្ចឹងវាធ្វើឲ្យខ្ញុំអត់សូវអាសានិយាយរឿងបបាក់ចិត្តប្រាប់ប្តីខ្ញុំអញ្ចឹងដោយសារតែយើងមានរឿងអីយើងអាចដោះស្រាយខ្លួនឯងអីចឹងណាដល់ពេលចឹងវាធ្វើឲ្យគាត់ដូចមានបន្ទុកធូរស្រាលដែរពេលដែលយើងគាត់ជួបប្រពន្ធមកខ្ញុំដឹងតែសើចឲ្យខ្ញុំដាក់គាត់រហូតមែនខ្ញុំទាំងលាក់ទុកឯងគឺខ្ញុំទាំងអស់ទុកចឹងណាអ៊ំវាធ្វើឲ្យគាត់អាចទទួលអារម្មណ៍នឹងបានឲ្យតែគាត់មកផ្ទះដឹងតែខ្ញុំរាក់ទាក់គាត់ដែរកាយខ្ញុំចឹងវាធ្វើឲ្យគាត់នឹងហត់តែចង់មកផ្ទះអាសាចង់ឲ្យតែគាត់ប្របាក់ចិត្តនៅកន្លែងធ្វើការអីជួនកាលគាត់មិនមកនិយាយប្រាប់ខ្ញុំគាត់គ្រាន់តែមកដល់ផ្ទះឃើញខ្ញុំឲ្យខ្ញុំចឹងរៀងធូរបាត់ហើយហើយការញុំចឹងវាមានថាញុំទាំងទុកព្រួយក៏អ្នកក្បែរយើងនឹងដឹងដែរតែនេះឲ្យញុំដោយសារតែយើងបានរំសាយទុកហើយវាធ្វើឲ្យគាត់នឹងមានអារម្មណ៍ល្អជាមួយយើងចឹងអ៊ំបាទសូមសម្រាកចិត្តសូមសម្រាកចិត្តបាទបាទត្រឡប់មកវិញនិយាយពីរឿងណែនិយាយពីរឿងថាញុយញឹមដោយរីករាយហ្នឹងមិនមែនលាក់កំបាំងមិនមែនលាក់ទុកអាទុកនោះទេអត់ទេអាហ្នឹងចំណុចត្រង់ហ្នឹងគេហៅថាសេរីភាពបានសេរីភាពហើយសូមជ្រាបថារូបរបស់ព្រះសិអាមេត្រីដែលក្រោកឈរឡើងលើកដៃឡើងលើណែលើកដៃឡើងលើសាយកាហៀងហ្នឹងណាអាហ្នឹងមិនមែនបានសេចក្តីថាបានមាសប្រាក់ទេអ្នកខ្លះច្រឡំថាមានប្រាក់ដូចចឹងគេទៅគ្រប់បើតាប៉ុតអានឹងបានដេថាខ្ញុំមានសេរីភាពហើយការដែលមានសេរីភាពហើយនឹងគឺយើងសោតធោះទៅធ្វើឲ្យអាទុកលំបាកទាំងប៉ុន្មានហ្នឹងវាមិនមែនជាកត្តាពឹសពុលដែលមកយាយីយើងអានោះតែមានសេរីភាពដល់មានសេរីភាពហើយទោះបីជាមានទុកសោករបៀបណាក៏ដោយក៏រីករាយបានដែរណាអាថោះហ្នឹងសេរីភាពហ្នឹងសេរីភាពដោយពិតប្រាកដអញ្ចឹងណាបន្តទៀតបាទចាំអរគុណអ៊ំចំណុចមួយទៀតដែលខ្ញុំអរគុណការសុធរហ្នឹងគឺការសុធរហ្នឹងជួយធ្វើឲ្យខ្ញុំបានជួបប្តីខ្ញុំហ្នឹងណាដោយសារតែខ្ញុំលើកឧទាហរណ៍ដូចជាការដែលយើងជាមនុស្សល្អជប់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 និយាយអញ្ចឹងអ្នកដែលចង់បានប្តីឲ្យទៅសុធរបានប្តីមែនទេហ៎មែនទេអ៊ំចាំនិយាយថាធរហ្នឹងធ្វើឲ្យយើងឆ្លងផុតអវសានអត់បែកគ្នាអ៊ំចារបៀបចឹងដូចឧទាហរណ៍ដូចជាខ្ញុំអាចចាត់ទុកថាជាមនុស្សល្អម្នាក់ព្រោះអីយើងអត់ចេះលួចអត់ចេះអីនៅក្នុងសង្គមឯងប្តីខ្ញុំក៏ជាមនុស្សល្អដែរហើយមនុស្សល្អពីរនាក់មិនមានន័យថាពេលមកនៅជាមួយគ្នាមានសុភមង្គលភ្លាមឯងមនុស្សល្អពីរនាក់ជួនកាលនៅជាមួយគ្នាអាចលេងគ្នាបានអ៊ំសាធុប្រកបអញ្ចឹងប្រកបអញ្ចឹងមិនថាទុកដាក់អញ្ចឹងទេបើសិនជាយើងអត់យល់ខ្ញុំដូចខ្ញុំលើតែហ่าមួយអមប្តីខ្ញុំហ្នឹងគឺជាគេហៅថា gentleman ណាអ៊ំគឺជាសភាពរស់ល្អរះបាទសភាពរះហើយបើសិនជាស្អីស្អាតក៏ហាក់តែចូលចិត្តជួយដល់ទៅវិញខ្ញុំយើងមិនប្រចានអ៊ំអូទេអាហ្នឹងណាដូចខុសគេខុសឯងអញ្ចឹងអាយណាតែគាត់ថាមានចិត្តចាំថាគាត់ជាមនុស្សដូចថាអ៊ំម៉ាខ្ញុំឧទាហរណ៍ជំរាបអ៊ំអ៊ំម៉ាយើងទៅហាងទាំងអស់គ្នាអញ្ចឹងខ្ញុំដើរចេញមកវិញអញ្ចឹងពូម៉ាក់គាត់ស្រីដើរចេញតាមក្រោយអញ្ចឹងណាគាត់អត់ដើរតាមខ្ញុំទេបើសិនជាអ្នកដែលនៅក្រោយហ្នឹងគឺគាត់ដើរតាមក្រោយម្នាក់ស្រីហ្នឹងដែរគាត់កុំឲ្យគេមានអារម្មណ៍ថាយើងទុកគេចោលអញ្ចឹងចាស់ថ្លៃអានឹងជារឿងត្រឹមត្រូវតាចាប៉ុន្តែអញ្ចឹងក៏ប្រច័នគ្នាដែរគាត់ពីទាំងអស់គ្នាចាដល់ទៅវិញអញ្ចឹងពេលខ្លះអាចារ្យថាអ៊ំវើស្រីនឹងស្អាតជាងយើងគេខ្ជូតអីចឹងណាស្អាតជាងតាដៃមិនមែនតាដៃទេណាអត់ទេឃើញនេះជាចំណុចខ្សោយចំណុចទុនរបស់យើងរបស់ស្ត្រីចាចារបស់ស្ត្រីជាច្រើនចាការពិតជាច្រើនជាច្រើនក៏ដោយចឹងបាទដល់ពេលហើយគាត់ជឿចិត្តរាប់អានមកភ័ក្រស្រីស្រីជួនកាលគាត់ពេលព្រឹកចឹងគាត់ទៅហាត់ប្រាណអីចឹងជួនកាលគាត់ទៅញ៉ាំអាហារពេលព្រឹក2នាក់ទៀតដល់ពេលយើងស្ដាប់យូរៗទៅយើងថាហីអីក៏ម៉េះពួកអីខ្ញុំមានត្រឡប់មួយគឺខ្ញុំអត់ដែរទៅញ៉ាំអីពេកទៅញ៉ាំអាហារមួយមនុស្សប្រុសតែពីរនាក់ឯងត្រឡប់ខ្ញុំចឹងហើយខ្ញុំគិតថាមនុស្សប្រុសគួរតែមានអារម្មណ៍ចឹងដែរចឹងមានន័យថាតែយើងទៅតែពីរនាក់ចឹងយើងមានអារម្មណ៍យើងគិតថាប្រហែលជាមានអីពិសេសហើយបានយើងត្រូវទៅពីរនាក់គាត់ទៅហាត់ប្រាណពីរនាក់ទៅញ៉ាំអីពេលប្រាក់ពីរនាក់ឬមួយក៏អីចឹងវាធ្វើឲ្យយើងដែលធ្លាប់តែនៅក្នុងសង្គមខ្មែរដែលឃើញថាហ្នឹងមិនមែនយើងអត់តោះហ្នឹងយើងអាសាឆ្លោះគ្នារឿងចឹងអាហ្នឹងមកអំពីយើងវាតូចចា៎ដែលអ៊ំបញ្យលណាតែកាលណាយើងវាតូចយើងចេះតែឃើញថាគេហ្នឹងវាធំជាងចា៎វាប្រយ័ត្នអាហ្នឹងយើងខ្លាចអាហ្នឹងអាការដែលប្រច័នមកអំពីឃើញថាគេធំជាងឯងតែដល់យើងធំហើយយើងធំទៅអាហ្នឹងវាតូចជាតូចវិញហើយអាការដែលយើងធំហ្នឹងគឺបានមកពីការសូត្រធម៌ហ្នឹងណាអាហ្នឹងមួយដែរចាំហើយមួយទៀតអ៊ំយើងវិញខ្ញុំមានទស្សនៈថាចេះ
មនុស្សស្រីស្រុកខ្មែរមិនតែខ្ញុំទាំងអស់ឯងស្រីផ្សេងក៏ចឹងដែរអ៊ំពេលណាដែលឃើញមនុស្សប្រុសធ្វើល្អចំពោះខ្លួនហើយធ្វើជាសភាពបារម្ភពោះខ្លួនហ្នឹងងាយនឹងបាក់លើបារម្ភហ្នឹងទេស្ត្រីគ្នាត្រូវតែស្វែងរកអញ្ចឹងដោយអ៊ំនិយាយអញ្ចឹងថាស្ត្រីត្រូវតែបោះបាញ់បារម្ភចាបើមិនអញ្ចឹងអង្គុយរងចាំមិនកើតនេះជារឿងធម្មតានៅក្នុងសង្គមចាតែបោះដែលយើងមានហើយយើងទៅថែរក្សារបៀបណាហ្នឹងមិនមែនតាមការក្តោបក្តាប់ទេមិនយ៉ាងហ្នឹងអូខេទៅទៀតដល់ពេលអញ្ចឹងខ្ញុំគិតថាមនុស្សស្រីស្រុកខ្មែរភាគច្រើនគ្រួសារគេមានបញ្ហាគេអត់សូវបានទទួលការថ្នាក់ថ្នមពីពុកម្ដាយគ្រប់គ្រាន់គេច្រើនតាហោសេចក្តីសុខពីខាងក្រៅផ្ទះអញ្ចឹងជាពិសេសពេលដែលគេបានជួបបារោះដែរសភាពបារោះអីអញ្ចឹងគេងាយនឹងបាក់ហើយខ្ញុំប្រាប់គាត់ថាកុំអាកុំធ្វើរឿងសភាពបារោះចំពោះស្រីក្មេងអីអញ្ចឹងពេលប្រយ័ត្នគេបាក់មកស្រឡាញ់អញ្ចឹងទៅនាំប៉ាអានហើយអញ្ចឹងតែការបញ្យល់របស់ខ្ញុំហ្នឹងគាត់ស្ដាប់បានគាត់ថាគាត់មិនដែរមានចិត្តចង់ទាញឯគេអាហ្នឹងគឺជាចរិតផុសគាត់ដែលគាត់ធ្វើជាសភាពបារម្ភចំពោះមិត្តភក្តិស្រីស្រីឬមួយក៏មិត្តភក្តិផុសខ្លះអីអញ្ចឹងដល់ពេលអញ្ចឹងយើងឆ្លោះគ្នារឿងហ្នឹងច្រើនដងអ៊ំឆ្លោះគ្នាឡើងគាត់ចេញពាក្យមួយថាអាហ្នឹងជាចរិតផុសបងបើមិនជាអូនឯងទទួលអត់បានទេបងអត់ដឹងធ្វើម៉េចទេពេលដែលខ្ញុំឮពាក្យហ្នឹងភ្លាមខ្ញុំគិតថាចាហត់ដល់ឈឺហើយវាអាចកោហើយតែខ្ញុំដឹងរឿងមួយខ្ញុំថាអានេះគឺខ្ញុំដើរដល់ខ្សែបន្ទាត់ព្រំដែនហើយបើមិនជាខ្ញុំនៅទៅរករឿងគាត់តែមកចំហៀនទៀតគាត់នឹងទៅចោលខ្ញុំហើយគឺខ្ញុំដឹងខ្លួនឯងធ្វើបាត់តែឈឺតែខ្ញុំដឹងថាអូគាត់ដល់លីមីតគាត់ហើយអញ្ចឹងខ្ញុំត្រូវតែរកវិធីខ្ញុំត្រូវតែគិតត្រឡប់មកវិញថាតើខ្ញុំទៅត្រូវធ្វើម៉េចអញ្ចឹងបើខ្ញុំថាការសូត្រធម៌នឹងមានកលលណពឹងពាក់ពេលណាដែលយើងអាចកោខ្លាំងពេលណាដែលយើងរៀននឹងខ្លាំងគឺយើងងាកទៅកលលសូត្រធម៌ហើយយើងគឺយើងសូត្រធម៌ទៅពេលដែលយើងសូត្រពេលហ្នឹងខ្ញុំគិតខ្លួនឯងថារៀងអាចកោរៀងអីដែលថាមិត្តកាន់នឹងនៅជាមិត្តប្រុសមួយគ្នាមិត្តប្រុសខ្ញុំអញ្ចឹងដែលបើចេញពាក្យហ្នឹងមកមានន័យថាវណ្ណឯងចង់ទៅសម្រាប់ខ្ញុំវណ្ណឯងចង់ទៅគឺទៅខ្ញុំអត់ខ្វាត់របៀបអញ្ចឹងវាធ្វើឲ្យយើងរៀងឈឺចាប់អញ្ចឹងឈឺចាប់ចាអញ្ចឹងយើងទៅកន្លែងសូត្រធម៌អញ្ចឹងទៅយើងបៀមទុកព្រួយនៅក្នុងពោះយើងអញ្ចឹងទៅហើយយើងព្យាយាមបើចេញវាចាស់ហើយគិតសម្ព័ន្ធភាពនឹងឡើងវិញពេលដែលខ្ញុំគិតសម្ព័ន្ធភាពនឹងឡើងវិញខ្ញុំគិតថាដំណោះស្រាយប្រហែលខ្ញុំមានបើមិនជាខ្ញុំនៅតែចង់បានគាត់ទៀតគឺខ្ញុំត្រូវតែសាកជឿជាក់លើគាត់ជឿជាក់ថានេះគឺជាចរិតរបស់គាត់ជឿជាក់ថាគាត់អត់មានចិត្តចង់ទាញឯគេឬមួយក៏អីគឺគាត់ថាយើងត្រូវទទួលគាត់ដោយយើងត្រូវតែទទួលគាត់ដោយខ្លួនគាត់ជាខ្លួនឯងណាដល់ពេលអញ្ចឹងខ្ញុំក៏សាកបិទភ្នែកជឿជាក់លើគាត់អញ្ចឹងទៅថាទៅបើកចិត្តឲ្យតលាយត្រឡប់បើកចិត្តឲ្យតលាយទៀតជឿជាក់លើគាត់ម្ដងបើមិនជាការដែលខ្ញុំជឿជាក់ហ្នឹងទីបំផុតគាត់ត្រូវស្រីក្មេងឆក់ឬមួយក៏អីយើងប្រឡែងគាត់ឲ្យទៅទៅហើយយើងក៏ពេលដល់ពេលហ្នឹងយើងចាំគិតទៀតឲ្យដល់ថាយើងប្រកាសក្នុងចិត្តថាយើងគឺជាមនុស្សល្អដែរមិនខ្វះទេដល់ពេលអញ្ចឹងខ្ញុំរៀងបើកចិត្តតលាយចំពោះគាត់ហ្នឹងទៅខ្ញុំសាកជឿជាក់លើគាត់ហើយក៏ឈប់និយាយរឿងស្រីក្មេងឈប់កាយគ្នាឈប់ឆ្លោះគ្នាគាត់ចង់ទៅណាមួយមាត់ភ័ក្រមាច់ភ័ក្រខ្ញុំក៏បានដែរគឺយើងអត់និយាយរឿងហ្នឹងហើយអ្វីដែលសំខាន់គឺខ្ញុំអត់គុំគាត់គឺបំភ្លេចរឿងហ្នឹងចោលធ្វើចិត្តបំភ្លេចរឿងហ្នឹងចោលហើយអត់គុំគាត់ទេអញ្ចឹងពេលដែលយើងជួបគាត់យើងនិយាយគ្នាមួយគាត់យើងអត់គុំគ្នារឿងហ្នឹងទេតែខ្ញុំដាក់ចិត្តថាខ្ញុំសាកជឿគឺយើងជឿទាំងអស់ដែលអត់មានទឹកចិត្តណាអត់មានទឹកចិត្តថាចង់គុំគាត់បាទអាហ្នឹងអ៊ំសុំបញ្ជាក់អាហ្នឹងណាមិនមែនយើងធ្វើទេយើងខំប្រឹងធ្វើដែរពីមុនមិនក៏មិនធ្វើមកពីយើងធ្វើអត់កើតពីមុនយើងធ្វើអត់កើតទេដែលអ៊ំនិយាយថាយើងតូចណាយើងធ្វើអត់កើតទេវាឈឺផ្សាខ្លាំងណាស់ហើយយើងចិត្តតែចង់រុកឈ្គៀលអ្វីដែលយើងតោះនឹងទៅទៀតណោះពីព្រោះអីព្រោះយើងវាតូចដល់តែពេលដែលយើងធ្វើកើតដែលមិញនិយាយថាចេះធ្វើចិត្តទទួលគាត់នឹងចឹងហើយហ៊ានប្រថុយថាបើសិនជាបាត់ក៏បាត់ទៅនឹងឯណាទាំងអស់នឹងអានឹងចិត្តយើងវាធំចិត្តយើងវាធំនឹងកើតឡើងមកអំពីសិលដែលដោះនៅក្នុងខ្លួនបើយើងជាពន្លឺនឹងឯងធ្វើឲ្យអាភិបងងឹតដែលយើងយល់ខុសពីមុននឹងឯងឲ្យយើងផ្លាស់ប្ដូរយើងព្រមផ្លាស់ប្ដូរយើងហ៊ានផ្លាស់ប្ដូរដោយស្រួលមកផ្លាស់ប្ដូរបានដោយស្រួលបើពីមុនផ្លាស់ប្ដូរអត់កើតយើងចង់ធ្វើដែរតែធ្វើវាមិនកើតចា៎អ៊ំនឹងហើយដែលជានឹងហើយជាភាពអច្ឆរិយៈមួយនៃការសោតធរកាសនៃសោតធរធ្វើឲ្យយើងនឹងទៅប្ដូរឲ្យទៅជាមនុស្សមួយថ្មីមិនចឹងហ៎ណាចា៎អ៊ំអញ្ចឹងពេលខ្ញុំគិតត្រឡប់ថយក្រោយវិញកន្លែងហ្នឹងឯងដែរខ្ញុំអរគុណធរដែរធ្វើឲ្យខ្ញុំអត់បែកគ្នាមួយគាត់ណា
ហើយតាមពិតដែលពីពណ៌នាមកនឹងគាត់ជាបរោះល្អណាស់ហូចជាគេហៅថាជាសភាពបរោះជាសភាពបរោះដែលដំណើរជីវិតរបស់គាត់ក៏ធ្វើអញ្ចឹងហូចយើងចង់តាំងពីមុនយើងចង់ឲ្យគាត់កវែងចោលអាហ្នឹងណាដើម្បីយើងមែនទេកវែងចោលអាហ្នឹងដើម្បីអាត្មាឯងដើម្បីយើងហ្នឹងណាដល់តែឥឡូវហ្នឹងយើងឃើញថាតាមពិតអាហ្នឹងជារបស់ល្អរបស់គាត់ដែលគួរជាទីស្រឡាញ់ចាមិនយ៉ាងរឹតតែស្រឡាញ់ឡើងដោយសារហ្នឹងដែរបានខ្ញុំស្រឡាញ់គាត់អូខេណាដល់ចឹងយើងដឹងថាយើងប៉ិនដល់ស្រឡាញ់បានហើយយើងចង់ឲ្យគាត់កវែងចោលចាចង់ឲ្យគាត់ធ្វើអញ្ចឹងដាក់តែខ្ញុំឲ្យតែយើងមួយទេឃើញទេដល់ចឹងទៀតចឹងអល់បាទទាំងអស់ហ្នឹងគឺសុទ្ធតែជាមីបីសាច់ដែលនៅក្នុងខ្លួនរបស់យើងហ្នឹងវាចាញ់ឲ្យយើងធ្វើអញ្ចឹងយើងឃើញអញ្ចឹងដល់តែពេលប្រតិបត្តិទៅយើងឃើញផ្សេងនេះជាការពិតក្នុងការប្រតិបត្តិនេះណាឥឡូវនឹងណែចិត្តដល់ម៉ោងហើយនឹងណែចិត្តដល់ម៉ោងបញ្ចប់អត់មែនចិត្តដល់ម៉ោងគេប្រជុំសិនទៀតហើយនៅពីរយៈទៀតណាសូមជម្រាបសិនទៅណាអឺសូមជម្រាបសួរមិត្តអ្នកស្ដាប់ទាំងអស់មុននឹងខ្ញុំចែករំលែកពីការដែលខ្ញុំទៅសូត្រធម៌ថាបានផលមិនខ្លះអញ្ចឹងឥឡូវខ្ញុំមានចំណុចមួយទៀតគឺពេលដែលខ្ញុំទៅសូត្រធម៌ធ្វើឲ្យខ្ញុំគិតឡើងវិញនៅទស្សនៈដែលខ្ញុំធ្លាប់គិតពីមុនខ្ញុំធ្លាប់គិតថាខ្ញុំពេលដែលឮគេនិយាយពីទស្សនៈថាជួយខ្លួនឯងសិនចាំជួយអ្នកដទៃក៏ប៉ុន្តែពេលដែលខ្ញុំសូត្រធម៌នេះខ្ញុំគិតថាខ្ញុំអាចជួយអ្នកដទៃនិងជួយខ្លួនឯងក្នុងពេលតែមួយឧទាហរណ៍ដូចជាពេលដែលខ្ញុំនៅកន្លែងធ្វើការអញ្ចឹងថ្មីហ្នឹងខ្ញុំបានទទួលការឡើងតំណែងថ្មីអញ្ចឹងការឡើងតំណែងថ្មីហ្នឹងវាធ្វើឲ្យខ្ញុំត្រូវតតាំងជាមួយនឹងមនុស្សច្រើនដល់ពេលអញ្ចឹងគឺជារៀងរាល់ថ្ងៃខ្ញុំរៀងមានការភ័យខ្លាចក្នុងការតតាំងមនុស្សហើយរៀងស្មុគស្មាញក្នុងចិត្តឲ្យតែពេលខ្ញុំរៀបទៅធ្វើការអញ្ចឹងណាដល់ពេលអញ្ចឹងខ្ញុំគិតថាគ្រប់ពេលដែលខ្ញុំបានចូលទៅក្នុងកម្មវិធីវិទ្យុហើយចែករំលែកបទពិសោធន៍ល្អល្អថ្ងៃហ្នឹងពេលដែលខ្ញុំត្រឡប់ពេលដែលខ្ញុំចូលទៅក្នុងកន្លែងធ្វើការដែលខ្ញុំគិតថាហាក់បីដូចជាចូលកន្លែងសង្គ្រាមអញ្ចឹងខ្ញុំហាក់បីដូចជាឃើញអាបញ្ហាទាំងអស់ហ្នឹងទៅជាបញ្ហាទូចបើមិនជាខ្ញុំបានធ្វើអីល្អមួយពេលព្រលឹមឡើងភ្លាមខ្ញុំបានធ្វើអីល្អមួយអញ្ចឹងការរស់នៅរបស់ខ្ញុំក្នុងថ្ងៃហ្នឹងបញ្ហាដែលខ្ញុំជួបហ្នឹងខ្ញុំហាក់បីដូចជាឃើញទូចអញ្ចឹងបើមិនជាខ្ញុំមានទស្សនៈថាឥឡូវចាំពេលឲ្យខ្ញុំរំសាយអារម្មណ៍រឿងកន្លែងធ្វើការហើយចាំខ្ញុំជួយមិត្តភ័ក្តិខ្ញុំឬមួយក៏ខ្ញុំជួយអ្នកដទៃខ្ញុំគាត់ថាប្រហែលជាវាមិនសូវបានផលដូចយើងជួយគ្នាក្នុងពេលតែមួយហ្នឹងចាវាមានធ្វើឲ្យខ្ញុំដូរទស្សនៈចឹងដែរហើយក៏វារឿងស្រឡាញ់គ្នាវិញខ្ញុំដូរទស្សនៈមួយកាលពីមុនកាលពីខ្ញុំដែលអត់តន់សូធនហ្នឹងខ្ញុំជឿលើទស្សនៈថាស្រឡាញ់មនុស្សផលស្រឡាញ់តែ 50% បានហើយមិនស្រឡាញ់ 100% ទេទុក 50% ទៀតការពារខ្លួនដើម្បីឲ្យទុកពេលណាដែលគេអត់នៅក្បែរយើងយើងកុំឲ្យពិបាកចិត្តខ្លាំងណាពីមុនខ្ញុំជឿលើទស្សនៈហ្នឹងសុបក៏ប៉ុន្តែពេលដែលខ្ញុំប្រតិបត្តិធម៌ហ្នឹងទៅខ្ញុំជឿថាបើសិនជាខ្ញុំធ្វើអញ្ចឹងមានន័យថាខ្ញុំបរាជ័យតាំងពីដើមទីមកហ្មងបើសិនជាខ្ញុំដាក់ចិត្តស្រឡាញ់ប្តីខ្ញុំតែ 50% ទីទុកការពារខ្លួនគឺសម្ព័ន្ធភាពហ្នឹងគឺហាក់បីដូចជាបរាជ័យពីដើមទីអញ្ចឹងហ្មងពួកឯងគ្រប់ពេលដែលខ្ញុំនៅក្បែរគាត់ខ្ញុំតែងតែគិតថាអូតិចទៀតទៅគាត់នឹងបែកហើយអញ្ចឹងយើងកុំស្រឡាញ់គាត់ខ្លាំងអញ្ចឹងធ្វើឲ្យរាងកាយរបស់យើងឬមួយក៏ខួរក្បាលរបស់យើងអត់គិតវិធីធ្វើម៉េចដើម្បីឲ្យរស់នៅជាមួយគ្នាដោយសុខស្រួលទេយើងគិតថាតិចទៀតនឹងបែកហើយតែបែកទៅនឹងឈឺចាប់ហើយយើងគិតតែរឿងអញ្ចឹងយើងទុកយើងអត់ហ៊ានប្រឡែងខ្លួនយើងឲ្យស្រឡាញ់ទាំងអស់ណាតែតាមពិតអាសក្តីស្រឡាញ់ហ្នឹងតោះតែយើងស្មោះមួយគ្នាស្រឡាញ់អស់ពីខ្លួនអញ្ចឹងទៅបានខាងភាគគីមកខាងទៀតហ្នឹងគាត់មានគាត់អាចមានគាត់អាចទទួលបាននៅក្តីស្រឡាញ់របស់យើងអញ្ចឹងហ្នឹងចាចារបៀបអញ្ចឹងខ្ញុំធ្វើឲ្យខ្ញុំអាចគិតពីទស្សនៈហ្នឹងក៏ប៉ុន្តែទស្សនៈហ្នឹងអាហ្នឹងសម្រាប់តែខ្ញុំគិតខ្លួនខ្ញុំឯងដែលខ្ញុំគិតថាអញ្ចឹងក៏ប៉ុន្តែខាងលោកបងប្អូននៅតែគិតថា 50% ល្អ 50% ទៀតដើម្បីការកែខ្លួនអាហ្នឹងក៏ខ្ញុំអត់ហ៊ានដែរតែអាហ្នឹងសម្រាប់តែខ្លួនខ្ញុំឯងសម្រាប់តែខ្លួនខ្ញុំពេលដែលខ្ញុំ50% មានន័យថាខ្ញុំរេរាហើយរេរាមានន័យថាបរាជ័យយោហ្មងចាខ្ញុំសុំសួរយីដែរយីបានថាយីបានចូលរួមការសូត្រធម៌ប៉ុន្តែខ្ញុំចង់សួរថាយីសូត្រធម៌សម្រាប់តែនៅព្រះវិហារឬមួយក៏នៅក្នុងគេហដ្ឋានយីសូត្រជាប្រចាំដែរចាកន្លែងដែលខ្ញុំសូត្រធម៌ហ្នឹងខ្ញុំអត់សូវ
ចុះចិត្តថាឲ្យលើថាជាព្រះវិហារព្រោះអីអាចធ្វើឲ្យច្រឡំជាមួយសាសនាគ្រឹះណាបើមិនជាខ្ញុំធ្លាប់ទៅសូក្រាវិញគេដាក់កន្លែងខ្ញុំសូធ័រ SCI Center ហ្នឹងគេដាក់ថា Buddhist Center ទៀតអញ្ចឹងអ្វីដែលពួកខ្ញុំហៅគឺថាកន្លែងសូធ័រឯងចាអញ្ចឹងការដែលទៅយើងទៅសូធ័រហ្នឹងគឺយើងសូធ័រនៅមុខព្រះអង្គបងចាសូធ័រនៅមុខព្រះអង្គតាពាក្យ5ម៉ាត់គឺណាំញោហរិងគេជោហ្នឹងដើម្បីឲ្យយើងយល់ពីច្បាប់ធម៌ពីច្បាប់ធម្មជាតិពីកម្មនិងផលពីទស្សនៈផលពុទ្ធហ្នឹងបងហើយការសូត្រធម៌ហ្នឹងគឺគេមានគោលការណ៍3គឺការប្រតិបត្តិការអនុវត្តនិងការសិក្សាយើងត្រូវដើរ3ហ្នឹងទន្ទឹមគ្នាមានន័យថាយើងសូត្រធម៌យើងប្រតិបត្តិគឺតម្រូវឲ្យយើងប្រតិបត្តិពេលផឹកនិងពេលល្ងាចហើយការដែលយើងសិក្សាគឺយើងត្រូវយកទ្រឹស្ដីមកប្រពុតយកមកសិក្សាហើយការអនុវត្តមានន័យថាទ្រឹស្ដីដែលយើងរៀនហើយយើងត្រូវតែយកអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងយើងមិនត្រូវតែរៀនហើយទុកនៅក្នុងទ្រឹស្ដីតែទេបងមានបានមានប្រសាថាប្រតិបត្តិពេលព្រឹកនិងពេលល្ងាចតើប្រតិបត្តិអ្វីខ្លះទៅប្រតិបត្តិហ្នឹងគឺពេលព្រលឹមយើងសូត្រធម៌ណាំញោរេងគេជោហ្នឹងយើងអាចសូត្រទៅតាមមនុស្សម្នាក់ម្នាក់អ្នកខ្លះគេកំណត់ថាសូត្រ15នាទីហើយគេមានសូត្រធម៌មួយទៀតគេមានកូនសភៅហ្នឹងគេហៅធ្វើកងយោហ្នឹងនៅក្នុងហ្នឹងមិនមែនមានតែពាក្យ5ម៉ាត់ទេសភៅហ្នឹងមានប្រហែលជា30ទំព័រយើងសូត្រនៅពាក្យហ្នឹងដែរចាទៅតាមអ្នកខ្លះដែលពេលគេមានទុកលំបាកខ្លាំងអ្នកខ្លះគេសូត្រដល់តែ2 3ម៉ោងអីចឹងព្រោះអីការពេលដែលសូត្រធម៌ហ្នឹងគឺជាពេលដែលយើងសមាធិហើយពេលដែលយើងគិតឡើងវិញនៅរឿងរ៉ាវដែលយើងកើតនៅរឿងរ៉ាវដែលយើងកំពុងជួបប្រទះហ្នឹងនឹងគិតរកដំណោះស្រាយនៅពេលហ្នឹងចាបាទយីអាចជួយបង្ហាញថាធម៌ដែលយីនិយាយហ្នឹងអត់ទៅលឿនបាទបាទសឹមជួយនិយាយបន្តទៅចាអញ្ចឹងពេលដែលខ្ញុំសូត្រធម៌ហ្នឹងធ្វើឲ្យខ្ញុំចេះគិតអំពីទស្សនៈដែលខ្ញុំធ្លាប់ឮដោយឧទាហរណ៍ដូចជាមិញហ្នឹងបើសិនជាខ្ញុំនៅតែគិតថាខ្ញុំឆ្លាញ់ប្តីតែ 50% បានហើយទុក 50% ទៀតការពារខ្លួនចាំមិនន័យថាខ្ញុំបរាជ័យបាត់ហើយពាក្យថាធ្វើមានន័យថាតែយើងរៀងរេរៀននៅរឿងអីមួយគឺយើងបរាជ័យនៅក្នុងរឿងហ្នឹងបាត់ហើយអញ្ចឹងខ្ញុំសុខចិត្តបើសិនជាខ្ញុំឆ្លាញ់គាត់ 100% ខ្ញុំបញ្ចេញ 100% ហ្មងទៅពេលណាដែលមានបញ្ហាអីយើងដោះស្រាយទៅតាមនឹងទៀតសំខាន់គឺយើងហ៊ានប្រឈមមុខដោះស្រាយពេលណាដែលមានបញ្ហាបាទតើការណាស្រឡាញ់ទុកភាគរយហ្នឹងអាហ្នឹងយើងស៊ីសងចំណេញនឹងខាតហើយសេចក្តីស្នេហាមិនអាចយករឿងចំណេញខាតហ្នឹងយកមកដូរទេដែលយើងគិតចំណេញខាតមកពីយើងគិតថាចាំដល់តែបានទទួលល្អមកសម្យើងឲ្យថែមទៀតអាហ្នឹងត្រូវហើយបរាជ័យតាំងពីចាប់ផ្ដើមទៅហើយពីពួកមនុស្សខ្លះហ្នឹងយល់ឃើញថាតើស្រឡាញ់គេអស់បើសិនជាខាតបងទៅយើងជឿចាប់ណាយើងត្រូវដឹងថាអាការដែលស្រឡាញ់គេអស់ហ្នឹងអត់ខុសទេតាមពិតណាអត់ខុសទេណាទៅបីជាទៅនឹងវាទៅជាបាត់បងក៏អត់ខុសដែរពីព្រោះជាអំពើល្អរបស់យើងដែលធ្វើអ្នកដែលខុសគឺអ្នកដែលសម្លាប់សេចក្តីស្រឡាញ់នោះទេឃើញណាការគិតវង្វេងអំពីរឿងថាទុកខ្លះហ្នឹងដល់ទុកខ្លះទៅបណ្ដាលឲ្យយើងនឹងធ្វើអ្វីអត់ស្មោះទេការខ្លះនឹងយើងធ្វើណែគេហៅថាពាក់មុខធ្វើទេពីព្រោះអានឹងយើងទុកខ្លះនឹងយើងខំប្រឹងធ្វើវាមិនស្មោះទៅវិញដល់តែវាមិនស្មោះទៅធ្វើទៅវាអត់ធម្មជាតិបាត់បង់អាធម្មជាតិនឹងទៅទៀតណាចា៎ហើយណែការដែលតំណាក់តំណងដែលទាំងអស់ដែលនិយាយមិញនឹងឯងគឺសិតតែជាការដោះឡើងកើតឡើងក្រោយពេលដែលយើងប្រតិបត្តិទៅធ្វើឲ្យយើងយល់ផ្សេងទៅវិញពីមុនយើងថាទុក50ឥឡូវយើងយល់ថាអានឹងខុសហើយយើងឲ្យទាំងអស់ហើយតែអ៊ំតែងនិយាយថាគុណភាពដែលឲ្យដែលឲ្យទាំងអស់ហ្នឹងឲ្យរឹតតែច្រើនរឹតតែចម្រើនអាហ្នឹងដែលអ៊ំនិយាយថាសេចក្តីស្នេហាកើតក្រោយពេលដែលឲ្យទេមិនមែនឃើញគ្នាវឹបថាស្រឡាញ់អានឹងហៅថាស្នេហាមិនមែនទេស្នេហាកើតក្រោយអំពីការឲ្យទាំងពីរខាងបើសិនជាឲ្យទៅឲ្យមកតែម្នាក់ឲ្យអាម្ខាងមួយទៀតឲ្យទៅកាន់តែច្រើនទៅវាពូនផ្ដុំទៅជាគំនរនៃសុភមង្គលសូមសម្រាកសិនដល់ម៉ោងហ่าបាទដាក់ចូលមកវិញហើយណាសូមបន្តទៅទៀតទៅ turning poison into medicine បាទតែយីតតទៀតណា
ចាអ៊ំនិយាយស្របទៅពេលដែលខ្ញុំមើលត្រឡប់ក្រោយវិញមុនពេលដែលខ្ញុំសូត្រធម៌និងក្រោយពេលដែលសូត្រធម៌ខ្ញុំឃើញខ្លួនឯងសំខាន់បំផុតគឺខ្ញុំរឹងមាំខ្ញុំរឹងមាំដោយការពីមុនអញ្ចឹងគេស្ដីឲ្យតិចតួចអត់បានណាអ៊ំទឹកភ្នែកទឹកសបោហើយស្ដាប់អត់បានថាគេស្ដីឲ្យរឿងអីព្រោះអីឲ្យតែឮថាគេស្ដីឲ្យភ្លាមអារម្មណ៍ច្បោកច្បល់ហើយស្ដាប់លែងបានអត្ថន័យគេឯងប្រកបណាចាលែងលឺហើយលែងលឺហើយអត់ដឹងថាអីដឹងតែច្បាស់បោះហើយដឹងតែទឹកភ្នែកទឹកសបោតែដល់ពេលឥឡូវពេលដែលគេស្ដីឲ្យពេលខ្លះរៀងខ្លាចនៅគេដែលសម្លេងគេស្រែកខ្លាំងវាយើងនៅខ្លាចក៏ប៉ុន្តែអារម្មណ៍លែងច្បោកច្បល់ហើយគឺយើងរៀងស្ងប់ដើម្បីស្ដាប់ថាមានរឿងអីហេតុការណ៍នឹងវាមិនអីមិនអញ្ចឹងណាហើយស្ដាប់មកហើយយើងមានវិចារណញ្ញាណយើងអាចដឹងថាយើងតបតទៅគេវិញមិនដូចពេលថ្មីថ្មីហ្នឹងអមមានគេទៅប្រាប់មេធំនៅកន្លែងធ្វើការខ្ញុំពីទង្វើរបស់ខ្ញុំអញ្ចឹងណាអញ្ចឹងយើងជួបគ្នានៅកន្លែងប្រជុំមានមេទាំងអស់អញ្ចឹងទៅដល់ពេលហើយអញ្ចឹងទៅគេនិយាយប្រាប់នៅមុខគេនៅមុខឯងអញ្ចឹងណាដល់ពេលហើយអញ្ចឹងទៅមេធំហ្នឹងចាប់ដាំនិយាយដោយរបៀបថាកន្លែងសម្លេងនិយាយដោយរបៀបថាខ្ញុំអញ្ចឹងតែខ្ញុំស្ដាប់គាត់មកចប់ខ្ញុំស្ដាប់គាត់មកចប់ដែលអត់អារម្មណ៍អត់មានអារម្មណ៍ថាខ្មាស់គេអូមេស្ដីឲ្យនៅមុខអ្នកដតីអត់មានអារម្មណ៍អញ្ចឹងខ្ញុំស្ដាប់គាត់មកចប់ហើយបានគាត់ជួយខ្ញុំថាណាយមានអីចង់បន្ថែមអត់មានអីចង់តបតអត់បានគាត់និយាយពាក្យហ្នឹងបាទខ្ញុំនិយាយពាក្យអ្វីដែលខ្ញុំធ្វើហ្នឹងនិយាយពយល់គាត់ពីទស្សនៈពីទង្វើដែលខ្ញុំធ្វើមិនបានអញ្ចឹងណាពយល់គាត់អញ្ចឹងទៅហើយពេលដែលគាត់កំពុងតែថាខ្ញុំហ្នឹងមេផ្សេងផ្សេងហ្នឹងគេនាំគ្នាឌៀងកន្ទុយផ្នែកលួយមើលមុខខ្ញុំគេថាចាំមើលខ្ញុំអឺត្រូវមាត់មេនៅអឺចាំមើលមុខធ្លាក់ទឹកមុខអត់អឺមុខតិចផ្នែកកំហងហ្មងគេលួយគេនាំគ្នាលួយមើលមុខខ្ញុំតែខ្ញុំធម្មតាខ្ញុំស្ដាប់ឲ្យយល់សិនថាគាត់ស្ដែងខ្ញុំរឿងអីហើយបានគាត់តួកាសខ្ញុំនិយាយបានខ្ញុំនិយាយទៅខ្ញុំនិយាយតបជាគាត់ថាអញ្ចឹងចឹងវាធ្វើឲ្យខ្ញុំមើលត្រឡប់ខ້ອຍៗវិញហាក់បីដូចខ្ញុំដូចកែប្រែចំណុចទុនខ្សោយនឹងខ្លាំងអមដល់ពេលអញ្ចឹងទៅមួយទៀតខ្ញុំដែលថាការប្រតិបត្តិធម៌ហ្នឹងធ្វើឲ្យយើងសិក្សាដែរធ្វើឲ្យខ្ញុំយល់ពីទស្សនៈថ្មីថ្មីទស្សនៈថ្មីថ្មីហ្នឹងគឺទស្សនៈដែលខ្ញុំឆ្លាញ់គឺស្មារតីឈរតែឯងស្មារតីឈរតែឯងដូចនៅកន្លែងធ្វើការខ្ញុំអញ្ចឹងមានមេធំពីរមេភិកច្រើនដាក់អ្នកដែលនៅតំណែងខ្ញុំគេត្រូវតារើសថាតើគេទៅអបមេមួយណាតែសម្រាប់ខ្ញុំឡើងតំណែងហ្នឹងហើយខ្ញុំអត់អបថាខ្ញុំហ៊ានឈរម្នាក់ឯងដោយមិនចាំតែអបណាគេព្រោះអីខ្ញុំគិតថានៅកន្លែងការងារអ្វីដែលសំខាន់គឺគុណភាពការងារខ្ញុំមិនចាំបាច់តែខ្ញុំមិនចាំបាច់ទៅអបទេគ្រាន់តែខ្ញុំប៊ីខ្ញុំមានការគួរសមនិងការគោរពមនុស្សទៅបានហើយខ្ញុំរៀងឈរលើទស្សនៈខ្ញុំអាចឈរលើអ្វីដែលខ្ញុំគិតដោយខ្លួនឯងនៅពេលដែលអ្នកជុំវិញខ្លួនខ្ញុំគឺគេគិតថាគេត្រូវតែអបអ្នកនេះឬមួយក៏អបអ្នកនោះគេត្រូវតែជ្រើសរើសមួយអញ្ចឹងនៅពេលដែលមនុស្សស្រីទាំងអស់គេរំពឹងថាប្តីផគេត្រូវតែរកចំណូលឲ្យបានច្រើនជាងគេទៅបានគេគោរពឬមួយក៏ទៅបានជួយគ្រួសារបានខ្ញុំពឹងលើស្មារតីហ្នឹងខ្ញុំតែងតែប្រាប់ប្តីខ្ញុំថាចំណាយជីវិតខ្លួនឯងធ្វើអីដែលខ្លួនឯងស្រឡាញ់ឲ្យចេញមួយមកទោះបីជាអ្វីដែលខ្លួនឯងស្រឡាញ់ហ្នឹងហូបប្រាក់ចំណូលបានតិចក៏ដោយតែខ្ញុំធានាថាឆ្នាំបាយនៅក្នុងផ្ទះគឺខ្ញុំអាចហូបបានមកចាំគ្រួសារយើងឲ្យហួសតែខ្ញុំចង់ឃើញប្តីខ្ញុំហ្នឹងធ្វើអីដែលខ្លួនគាត់ស្រឡាញ់កុំគិតថាតើតរចំណូលឲ្យបានច្រើនមកអញ្ចឹងណាខ្ញុំជឿជាក់លើខ្លួនឯងថាខ្ញុំអាចរ៉ាប់រងរឿងជីវភាពគ្រួសារបានព្រោះអីខ្ញុំកំពុងនៅក្នុងនៅកន្លែងធ្វើការដែលខ្ញុំពេញចិត្តហើយដែលខ្ញុំដើរទៅដែលខ្ញុំមានកូនម្ដងផងខ្ញុំអញ្ចឹងណាហើយខ្ញុំចង់ឲ្យគាត់ហ្នឹងកុំគិតថាធ្វើជាប្តីត្រូវតរចំណូលបានច្រើនតែខ្ញុំចង់ឃើញគាត់ហ្នឹងអូម៉ាថាឥឡូវគាត់ឆ្លាញ់ business អីមួយចឹងខ្ញុំចង់ឃើញគាត់អានេះអានេះផលប្រយោជន៍ជីវិតគាត់ហ្នឹងធ្វើ business ណាកើតនៅក្នុងជីវិតរបស់គាត់ហ្នឹងអ៊ំខ្ញុំចង់ចឹងធ្វើអ្វីដែលគាត់ឆ្លាញ់ធ្វើអ្វីដែលគាត់ឆ្លាញ់ហើយព្រោះខ្ញុំជឿជាក់ថាមនុស្សយើងតើតមានឱកាសធ្វើអ្វីដែលខ្លួនឆ្លាញ់លុយនឹងមកក្រោយឯងអាចតែយើងធ្វើអីដែលខ្លួនឆ្លាញ់អស់ពីចិត្តហើយម៉ត់ចត់ចំពោះការងារដែលហ្នឹងហើយបង្កើតអីដែលយើងឆ្លាញ់ហ្នឹងហើយអាការដែលយើងឆ្លាញ់ហ្នឹងបង្កើតក្នុងចិត្តថាគឺវាដើរក្នុងកន្លងត្រូវអ៊ំបាទតែប៉ុណ្ណឹងហើយអារឿងលុយជារឿងក្រោយតែអាកំឡុងពេលដែលធ្វើហ្នឹងប្រហែលជាអាចរលុយអត់បានតែដល់ពេលដល់ពេលបានជោគជ័យហើយបានអាចអញ្ចឹងខ្ញុំរៀងគិតខ្ញុំអត់សូវគិតរឿងហ្នឹងប្រហែលណាអ៊ំខ្ញុំសំខាន់ឲ្យតែគាត់បានជួបអីតែគាត់ស្រឡាញ់ហើយសំខាន់មួយទៀតគឺខ្ញុំតែងតែអាចយកចំណេះលើចរិតអត់ល្អរបស់ខ្ញុំហ្នឹងអ៊ំខ្ញុំជាមនុស្សដែលរៀងសម្រេចចិត្តលឿនតែសម្រេចចិត្តហើយរៀងរេរាចិត្តវិញឧទាហរណ៍ដូចខ្ញុំជ្រាបអមថាខ្ញុំចង់មកចែក
រំលែកបទពិសោធន៍នៅក្នុងវិជ្ជាអញ្ចឹងពេលនេះខ្ញុំសម្រេចចិត្តលឿនណាអូខ្ញុំថាចង់តែខលមកអ៊ំចាដល់ពេលបន្តពេលសម្រេចចិត្តហើយគេងភ័យអូខលមកអ៊ំ cancel វិញឡើយសូមអ៊ំ cancel ដូចចាប់ដើមភ័យអញ្ចឹងណាដូចរៀងរេរាអញ្ចឹងក៏ប៉ុន្តែវាធ្វើឲ្យខ្ញុំហ្នឹងអារម្មណ៍មានមួយអារម្មណ៍ស្ងប់ហើយគិតឡើងវិញហើយប្រាប់ខ្លួនឯងថាអីដែលធ្វើឲ្យនិយាយហើយត្រូវតែទទួលខុសត្រូវហើយរៀនឈ្នះលើចរិតហ្នឹងព្រោះអីចរិតហ្នឹងដែលខ្ញុំធ្លាប់ធ្វើពីដើមហ្នឹងណាមិត្តភក្តិខ្ញុំហត់ចាស់ខ្ញុំពីវេលាអីគេនិយាយថាឲ្យតែគេណាត់ជួបដឹងតែទៅរហូតតែដល់ពេលដឹងហើយដឹងតែ cancel រហូតដល់ពេលអញ្ចឹងគេគិតថាខ្ញុំហ្នឹងអត់ឲ្យតម្លៃគេតាមពិតដល់ពេលដល់ថ្ងៃវាធ្វើឲ្យខ្ញុំរៀងភ័យឬមួយក៏ពេលណាខ្ញុំមានអីផ្សេងមកអញ្ចឹងវាធ្វើឲ្យខ្ញុំគិតថាហ្នឹងខ្ញុំអត់សូវគោរពអាពាក្យសម្ដីខ្ញុំនិយាយអញ្ចឹងអ៊ំដល់ពេលអញ្ចឹងតែថ្ងៃហ្នឹងខ្ញុំជំនះខ្លួនឯងអស់ពូម៉ាក់ខ្ញុំមកដែរអរគុណតាមពិតវាអញ្ចឹងអ៊ំធ្វើឲ្យខ្ញុំឈ្នះលើខ្លួនឯងអញ្ចឹងតែមិនឆ្នះរហូតទេខ្ញុំតតែត្រូវសូធោះឲ្យជាប្រចាំពេលណាដែលយើងឯងសូចាពេលណាដែលយើងអត់ពង្រឹងភ្លាមអាចរកអខនោះវាតាមវាត្រឡប់មកវិញអូខេ default អានឹងដូចកុំជឿតែយើងហៅថា default អញ្ចឹងណាតែតែយើងអត់ប្រឹងសូធោះអា default វាមកវិញគ្រូជីវិតមនុស្សយើងចឹងតងអស់បាទចាខ្ញុំមានចូលរំតែប៉ុណ្ណាតាមពិតអត់ទេតាមពិតមែនទេនៅកកគាត់ដែរតែតាមពិតអង្គចង់និយាយថាឃើញទេអានឹងហើយជាទស្សន័យមួយដែលគេហៅថា turning poison into medicine នៅក្នុងរឿងរបស់ពុទ្ធសាសនាដែលអង្គបង្ហាញថាណែព្រះណែប្រនៀកណែពោះប្រនៀកណែនៅព្រះណែគង់នៅវិក្រមនោះណាឯនេះអានឹងមិនមែនពោះប្រការពារព្រះនោះទេអានឹងហើយជារឿងគេហៅថា turning poison into medicine បានដែរថាទុកលំបាករបស់យើងទាំងប៉ុន្មានដែលយើងជួបប្រទះនឹងអានឹងគឺជាពឹសពលរបស់ជីវិតដោយសារពឹសពលរបស់ជីវិតនឹងហើយបាននាំឲ្យយើងទៅសូធោឃើញទេដោយសារពឹសពលអានឹងវាជា poison ពឹសពលនាំឲ្យយើងទៅសូធោដោយសារយើងទៅសូធោនឹងបានទៅជាថ្នាំទិព្វដើម្បីព្យាបាលយើងទៅវិញពីព្រោះអាយើងរងទុក្ខវេទនានឹងគឺដោយសារតែពឹសពលនោះយើងខ្សោយពឹសពលនៃវេទនានឹងធ្វើឲ្យយើងឈឺចាប់បណ្ដាលឲ្យយើងទៅសូធោដល់យើងសូធោដល់តែយើងទៅសូធោនោះវាបដូរអាពឹសពលនឹងឲ្យទៅជាថ្នាំទិព្វទៅវិញឃើញទេដូរអាពឹសពលនៅចរិតនឹងការទម្លាប់ខុសទាំងប៉ុន្មានដែលយើងធ្លាប់មានមកហើយនឹងរួមទាំងគេហៅថាភាពទន់ខ្សោយដែលធ្វើឲ្យយើងនឹងតូចយើងអត់រឹងមាំអ្វីទាំងប៉ុន្មានហ្នឹងធ្វើឲ្យយើងនឹងរឹងមាំឡើងហើយយើងហ៊ានសម្រេចទទួលខុសត្រូវនៅអ្វីដែលយើងធ្វើហើយយើងសម្រេចយកផ្លូវដែលល្អផ្លូវដែលល្អឧទាហរណ៍ដូចនិយាយមានចឹងថាណែប្តីដ៏ល្អគាត់មានចរិតល្អធ្វើឲ្យស្ត្រីឯទៀតនឹងឯងឆក់ទៅគាត់នឹងអានឹងវាជាទៅរឿងធម្មជាតិទេជារឿងធម្មជាតិទេប៉ុន្តែយើងអត់ហ៊ានទទួលអានឹងនេះយើងចង់ឲ្យបានតែយើងតែឯងអានឹងគឺចរិតដែលមិនល្អក៏ប៉ុន្តែដល់ទៅពេលយើងសូត្រធម៌ទៅយើងជ្រងចរិតដែលល្អរបស់ប្តីទាំងប្រមាណនឹងឲ្យបានប្រសើរឡើងទៀតទាំងអស់នឹងគឺសុទ្ធតែគឺជាគ្រឿងក្រៅដើម្បីសុភមង្គលដែលដែលអមហៅថាការប្រតិបត្តិនឹងឯងបានឈោងយកសុភមង្គលពេលណាអមនិយាយអំពីកម្មវិធីសុភមង្គលតែតែនិយាយថាឲ្យប្រតិបត្តិឲ្យប្រតិបត្តិគ្រាន់តែជឿតែទេនឹងអត់កើតទេឲ្យប្រតិបត្តិប្រតិបត្តិហើយសិក្សាដោយការប្រតិបត្តិនឹងបណ្ដាលឲ្យយើងនឹងរិទ្ធយល់ដឹងលឿនទៅទៀតអំពីសំណេរទាំងឡាយនឹងឯងណាចាអមគេស្ដាប់ជក់ណាគេមិនចង់ចូលអូខេចូលក៏ចូលទៅបាទណាមបាទបាទជម្រាបសួរបាទបងសុំជើងមានខ្សែបងខ្ញុំចង់សួរលោកពូកពុទ្ធណាប្រពន្ធមានជេរខ្ញុំថាទោសធរហ្នឹងយកធរទៅស៊ីទៅបានលុយពីធរហ្នឹងមកហើយបាច់ប្រឹងអីទេតែខ្ញុំពិបាកចិត្តដែរបងហងថាម៉េចឥឡូវបងខ្ញុំទៅសួរគាត់គឺមានកន្លែងណាសួរទៅមានតែក្នុងបងឲ្យមកខាងមកអីហ្នឹងឥឡូវពុំមានជេរអញ្ចឹងខ្ញុំចង់ឲ្យប្រពន្ធខ្ញុំនោះមានចិត្តស្អីហ្នឹងគឺបាច់ដែរទៅពុកបាទថាអ្នកសួរថតទៅប្រពន្ធជេរហ្នឹងហ៎អឺបាទជាជានិចហើយអាហ្នឹងតែជានិចឯងពីព្រោះណែព្រះអង្គថាធម៌នេះ
ពិបាកណាស់នៅធរនេះតើកាលណាចាប់ដើមសូត្រហើយតែងតែមានអ្វីចំទាស់ហើយជាពិសេសអ្នកនៅចិត្តខ្លួនយើងដំបូងគេបំផុតនោះមកជាអ្នកដែលចំទាស់នោះហើយណារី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 គាត់ជាចាស់បាទរីរីគាត់ជាចាស់ពីព្រោះយើងមិនមែនទៅលេងល្បែងមិនមែនទៅដើរលេងមិនមែនទៅផឹកស្រាទេអាយើងធ្វើនេះគឺផ្លូវដែលត្រូវតែវាមើលអត់ឃើញដល់មើលអត់ឃើញមនុស្សទាំងអស់នោះតែឆ្ងល់តែតែមើលងាយជួនកាលគេត្រូវគេត្រូវថាអញ្ចឹងគេថានឹងហ្នឹងឯងដល់ទៅស៊ីនឹងធေါ်ហ្នឹងទៅគេតែថាអញ្ចឹងពួកពួកគេអត់ដឹងគេបាត់ឃើញផលប្រយោជន៍ញោមប៉ិនតែដល់បន្តិចទៀតខ្ញុំហ៊ានភ្នាល់ដាក់ជីវិតរបស់ខ្ញុំបើសិនជាលោកមិនឈប់ទេបន្តិចទៀតហ្នឹងប្រពន្ធរបស់យោក៏នឹងសូត្រធေါ်ដែរអាហ្នឹងគឺអញ្ចឹងទៅមកពីព្រោះលទ្ធផលដែលបានមកអំពីការសូត្រធေါ်ហ្នឹងវាមហាសាលយើងហៅថាមហាសាលមិនមែនត្រឹមតែរឿងគ្រួសារទេដោះស្រាយតាំងពីរឿងថវិកាក្នុងគ្រួសារតាំងពីស្អីពីព្រោះតែយើងរឿងមមណែស្រួលបួលហើយនឹងថវិកាក្នុងគ្រួសារយើងក៏ចម្រើនទៅតាមនឹងចឹងដែរពីព្រោះការដែលយើងចាយវាយផ្ដេបដាស់ក៏ច្រើនក៏ច្រើនណាស់ណាប៉ុន្តែពេលសូត្រធម៌ទៅយើងចេះចាយមិនធំទេប៉ុន្តែចេះចាយយើងចាយនឹងរឹតតែមានប្រយោជន៍មានប្រសិទ្ធភាពនៅក្នុងគ្រួសារទៅទៀតប្រពន្ធនឹងរឹតតែស្រឡាញ់ទៅទៀតបាទអញ្ចឹងមកគុំទៅច្រើនលពូលពូមានប្រសាសន៍អញ្ចឹងបាទមួយឈ្មោះអីតែទឹមសូត្រធោះណាប្រពន្ធប្រពន្ធរបស់ខ្ញុំអូអូលោកប្រុសលោកប្រុសអើចូលសូត្រតែនឹងហ្នឹងអើនឹងឲ្យគាត់ជេរចេះចោះចេះតែធំចេះកំពឹងធំសូត្រទៅទៀតបាទណាលទ្ធផលនឹងចេញមកច្បាស់លាស់ណាអត់ដោយអ៊ំនិយាយអញ្ចឹងថាបើសូត្រឲ្យមិនបានផលទេអ៊ំហ៊ានភ្នាល់ដាក់ជីវិតដាក់ជីវិតរបស់អ៊ំតែម្ដងមិនមែនលេងលេងហេតុដូច្នេះហើយកង្វះខាតទាំងប៉ុន្មានដែលជាប្រភពនៃទុក្ខសោករបស់ជីវិតនឹងរលាយបាត់ទៅហើយសុភមង្គលកើតឡើងនៅក្នុងគ្រួសារបាទនេះជានីតិកពិតប្រទេសខ្មាំងជំរាបលាផងចាជំរាបលាសូមអរគុណជំរាបលាបាទអរគុណច្រើនជីក្មួយជីអរគុណច្រើនជំរាបលា